អូខេសួស្តីបងប្អូនទាំងអស់គ្នាហើយស្វាគមន៍មកកាន់ Channel YouTube របស់ខ្ញុំសាជាថ្មីហើយវីដេអូនេះយើងនឹងសិក្សាជាមួយគ្នាអំពី Adobe Photoshop CC 2018បាទអូខេអញ្ចឹងខ្ញុំនឹងបង្ហាញ function មួយចំនួនដែលយើងត្រូវដឹងបាទតើយើង function កន្លែងណាដែលយើងត្រូវស្គាល់ខ្លះនៅលើ CC 2018បាទអញ្ចឹងជាទូទៅដូចវីដេអូមុនអញ្ចឹងខ្ញុំបានបង្ហាញជូនឬក៏ដូចជាការ recommend របស់ខ្ញុំគឺខ្ញុំបង្ហាញជូន2ទី1 Adobe Photoshop CC 2018មួយហើយនិងទី2តើតើនឹងយើងប្រើ CS3 បាទដើម្បីធ្វើការ merge វាជាមួយគ្នាវាអត់សំខាន់ទេបើសិនជាបងប្អូនចេះប្រើប្រាស់នៅ version មួយណាគឺបងប្អូនអាចធ្វើការប្រើប្រាស់នៅ version នឹងចោះគ្រាន់តែថានេះគឺជាការបង្ហាញជូនរបស់ខ្ញុំបាទព្រោះជាទៅ CS3 គឺវា support នៅ plugin ចាស់ជាច្រើនបាទអូខេអញ្ចឹងយើងនឹងចូលទៅកាន់ Photoshop CC 2018តែម្ដងតើខ្ញុំនឹងបង្ហាញជូនចំណុចណាខ្លះដែលយើងគួរតែធ្វើក៏ដូចជាត្រូវតែដឹងបាទអូខេឥឡូវយើងចូលទៅកាន់ទាំងអស់គ្នាអញ្ចឹងសង្ឃឹមថាបងប្អូនចេះ install អស់ហើយទាក់ទងនឹង CC 2018ហ្នឹងបាទអូខេអញ្ចឹងយើងឃើញផ្ទាំងសស្អាតអូខេអញ្ចឹងឥឡូវខ្ញុំចូលទៅបង្ហាញរូបតែម្ដងឧទាហរណ៍ថាយើងទាញរូបណាមួយមកដើម្បីបង្ហាញជូនអូខេឥឡូវខ្ញុំរករូបមួយសិនដើម្បីធ្វើការបង្ហាញជូនអូខេឥឡូវឧទាហរណ៍ថាខ្ញុំយករូបមួយនេះចុះហើយខ្ញុំ open អូខេបងប្អូនឃើញទេគឺវាចេញផ្ទាំងបែបនេះគឺបានថាវាជាប់ពណ៌ដែលវាទាមទារយើងធ្វើការបើកនៅពណ៌មួយចំនួនសិនបាទហើយឃើញនេះគឺទាក់ទងនឹង auto color ឃើញវាចាញ់ពណ៌រាងស្វាយអញ្ចឹងខ្ញុំដាក់ពណ៌ data មកពណ៌ original របស់វាគឺវាចាញ់មានជាតិបន្តិចអូខេទាក់ទងនឹងបើកពណ៌ហ្នឹងគឺខ្ញុំនឹងបង្ហាញវីដេអូបន្តទៀតបាទអញ្ចឹងនេះក៏ជាការបង្ហាញត្រួសបាទនេះគឺជាពន្លឺបាទដកពន្លឺដំឡើងពន្លឺទម្លាក់ពន្លឺនេះក៏ដូចជាការកង់ត្រាស់វានេះ edit ឬក៏ឲ្យស្រាលការទម្លាក់នៅពន្លឺដែលរាងចាំងក៏ដូចជាស្មោលដែលរាងងឹតហ្នឹងគឺឲ្យវាភ្លឺអញ្ចឹងទៅបាទយើងនឹងសិក្សាជាមួយគ្នាបន្តទៀតណាប៉ុន្តែអ្វីដែលខ្ញុំផ្ដោតសំខាន់ណាស់ក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញ option មួយចំនួនអ្វីខ្លះដែលយើងគួរធ្វើហើយអ្វីខ្លះដែលយើងមិនគួរធ្វើនៅក្នុង CC 2018បាទអូខេអញ្ចឹងយើងឃើញនៅពេលដែលខ្ញុំបើករូបភាពនឹងមកភ្លាមគឺវា alert ផ្ទាំងនឹងមកបាទអូខេនេះក្នុងករណីដែលវា alert ចុះបើសិនជាវាអត់ alert តែយើងគួរធ្វើរបៀបម៉េចហើយយើងគួរទៅចូលទៅកាន់ទីតាំងកន្លែងណាបាទអូខេឥឡូវខ្ញុំបង្ហាញសិននេះវា alert ចុះបើសិនជាករណីវាអត់ alert អូខេអញ្ចឹងយើងចូលទៅកាន់ control K មកណា control K ហើយខ្ញុំចូលទៅកាន់នេះfile handling បាទ file handling គឺយើងចូលទៅកាន់ camera raw preference នឹងមកហើយយើងចូលទៅកាន់ file handling នេះអញ្ចឹងជាមួយខ្ញុំ disable JPEG support ឥឡូវខ្ញុំបិទវាចោលហើយខ្ញុំ disable ទាំងអស់មកហើយខ្ញុំអូខេហើយខ្ញុំអូខេបន្តទៀតអញ្ចឹងខ្ញុំនឹងធ្វើការទាញយករូបភាពមួយដដែលបាទថាតើវាលូតផ្ទាំងកាមេរ៉ារ៉ូដូចខ្ញុំបានបង្ហាញជូននៅខាងដើមអត់អូខេឥឡូវខ្ញុំបើករូបនឹងដដែលមកចាំមើលវាបង្ហាញបាទតែចម្លើយគឺអត់បង្ហាញទេបាទឃើញទេចម្លើយគឺវាអត់បង្ហាញទេដោយសារយើងបិទអញ្ចឹងកាលណាតែបិទគឺយើងអត់អាចបើកពណ៌បានទេនេះបើសិនក្នុងករណីបងប្អូនបើកមកចេញអញ្ចឹងគឺបងប្អូនអាចចូលទៅកាន់ដែលខ្ញុំបានបង្ហាញមិញអញ្ចឹងឃើញទេគឺខ្ញុំអត់អាចធ្វើការប្រើប្រាស់វាបានទេអូខេអញ្ចឹងដើម្បីបើកពណ៌វិញបានបងប្អូនចូលទៅកាន់ដែលខ្ញុំបានបង្ហាញមិញដដែលមកណាយកទៅកាន់ control K មក file handling ហើយ camera raw នេះមកហើយចូលទៅកាន់ file handling ដដែលមកហើយយើងបើកយើងយកទី3នេះ automatic ចឹងមកណាហើយយើងយកទី2ហ្នឹងមកគឺអូខេហើយបាទតែប៉ុណ្នេះអញ្ចឹងយើងអូខេមកអញ្ចឹងយើងបើករូបម្ដងទៀតអញ្ចឹងខ្ញុំបើករូបម្ដងទៀត
tại vì trên nhà trong bạn mày bà ok này chẳng những bạn thông định thông đa mình mà bên này lột tiền mùi ở gì này khởi nhé nè tiền nè này cứ chi đặc biệt này cả cầm nốt bạc po bà ok chẳng này cứ chi chấm nói thì mùi chấm nói bắn top tiền bà rồi dương trở đắng cứ dùng chúng ta can cái này nè máu nè chẳng cái này nâng cứ dương cầm nốt âm pi cái hào thả po nè bữa sinh chỉ dương hot ban đăng rồi có bị chụp trên địa phu tụi họ thay bị chụp ở này cho tụi họ nè cả này bị chụp nâng bữa sinh dương bạc bố cứ nó phải đầy dương dụng tập với tranh bàn bữa sinh mai chấm nón cứ bị ở school làm đó tụi họ tập là trong bữa sinh bỏ hồng ôn rồi có rụp là bỏ hồng ôn cài sạch hay ở hái và tại nó không sẽ thêm vào việc cái này cứ bị chụp chẳng bông ôn nó phải đồng bộ như từ bắt đặt từ có print trên chỉ rụp là cứ po cứ vì ở trên nhà bạn này po cứ vì nó tự đài là cái đây rụp xin rụp original chẳng á nè chẳng cứ chúng nói tìm một cái dân thật đăng lại năng đi kia và dân rơ vô chúng nói đi máu và nè sRGB nâng máu và ok chẳng coi bị bam và nâng dân phơi sen tiệt tế cứ và cứ dân cho biệt thảo ok máu và chẳng chúng nói bắn top tiền này chúng nói bắn top hai chi ở version cha đấy có theo tha ở tuần áp đại version nào tuần áp đại vì ai tha tranh nhà biệt rụp xe bên đằng từ té ở đây thế bạn cứ bị đối tượng kia thế pu viên biên function mà chúng nó bị áp đại chẳng phải ai khó ti tăng cái này tính đối chun cá rụp này phải chơi lại là phải show về lừa cho Chrome rồi có đây chẳng tờ viết và tay phải ở song khăn thế bạn chẳng chúng nó bắn to để dân cho ta can bắn top thế cái dân cho ta can cái này nè rụp sinh nhật download này mà và ok chẳng gì à vậy để dương ta đăng mua chấm nói tiệt bạn bóng phone khơi nhé chẳng nhưng một cái này file extension nèนี่คือจะประเภท file ដែលយើងធ្វើការកំណត់នៅក្នុងរូប select របស់យើងឥឡូវឧទាហរណ៍ថាខ្ញុំដាក់វា default ករណីឧទាហរណ៍ថាយើងអត់ដឹងអញ្ចឹងយើងដាក់ extension.dng អញ្ចឹងណាអញ្ចឹងយើងមើលរូប scene របស់យើងចង់ដឹងថារូប scene របស់យើងជាប្រភេទ file extension ប្រភេទអីគេយើងមើលបន្តិចមកតើ extension របស់យើងប្រភេទអ្វីនេះយើងឃើញយើងឥឡូវខ្ញុំ preview មើលមក property វាយើងឃើញអ្នកនរគ្នាហើយនេះគឺជាប្រភេទគេហៅថា PNG រូបភាពធម្មតាណាអញ្ចឹងឧទាហរណ៍ឥឡូវខ្ញុំចូលទៅកាន់ CC វិញចឹងខ្ញុំអត់ទៅអីទាំងអស់ខ្ញុំ save direct តែម្ដងតែខ្ញុំរើសទីតាំងមួយសិនមកខ្ញុំដាក់នៅលើ desktop ណា select មកហើយខ្ញុំយកពាក្យថា save ហើយជាពាក្យថា done អូខេឥឡូវយើងចូលទៅកាន់ desktop របស់គ្នាមើលរូបតើរូបហ្នឹងជា extension អីគេណាឥឡូវខ្ញុំ property វាបងប្អូនឃើញទេ DNG បាទអញ្ចឹងយើងអាចដាក់ប្រភេទ file វាអញ្ចឹងបានទេបាទយើងត្រូវតែកំណត់ប្រភេទ PNG ដូចទៅនឹង file original ដែរអញ្ចឹងណាអូខេហើយចំនួនគីឡូវាក៏ខុសគ្នាដែរបាទអញ្ចឹងបងប្អូនថាម៉េចយើងត្រូវកំណត់ JPG ដោយ file scene របស់វាមកគឺអូខេហើយបាទអូខេអញ្ចឹងយើងខ្ញុំចូលទៅកាន់ open តារាមកហើយខ្ញុំ open ពេលទៀតណាខ្ញុំទៅរករូបតារាមកដើម្បីបង្ហាញបងប្អូនបន្តទៀតនេះ open មកអូខេអញ្ចឹងយើងចូលទៅកាន់រូបកន្លែងនេះហើយយើងចូលទៅកំណត់រើសវាអញ្ចឹងអ្វីដែលយើងត្រូវយកគឺយើងរើសយកប្រភេទ JPG បាទនេះណា JPG អញ្ចឹងមកហើយប្រភេទ maximum យើងយកប្រភេទ8 9ក៏បានឬក៏យកប្រភេទ maximum 10 12ក៏បានបាទនេះអញ្ចឹងណាយើងយកអញ្ចឹងក៏បានដែរហើយកន្លែងនេះបាទអញ្ចឹងកន្លែងនេះធ្វើម៉េចយើងបដូរវាទៅជាប្រភេទ sRGB នេះបាទបដូរវាអញ្ចឹងមកហើយនឹងយើងរក្សាដដែលមកគឺវាមានអីទេយើងរក្សាដដែលដូចគ្នាមកអូខេប៉ុណ្ណឹងហើយយើងចាប់ដល់ធ្វើការ save មក save វាមួយមកណាអូខេអញ្ចឹងឥឡូវយើងចុចពាក្យមិនអូខេមិនដោយសារយើងអត់ទាន់រើស
តាំងចឹងផាជាវាចូលជាមួយគ្នាអត់អីទេចឹងខ្ញុំចុចពាក្យថាដានមកហើយយើងចូលទៅរកក្នុងរូបនឹងទៅដែរបងប្អូនឃើញទេនេះរូបដូចគ្នាទៅដែរក៏ប៉ុន្តែយើងមើល extension វា extension វាណានេះ DNG អញ្ចឹងរូបដែលខ្ញុំ save ក្រោយហ្នឹងគឺយើងមើល extension វាមកគឺជាប្រភេទ JPG បាទណា JPG បាទអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបង្ហាញជូនតែប៉ុណ្្នឹងទេព្រោះអ្វីយើងត្រូវសិក្សានៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងបើសិនជាបងប្អូនមានបញ្ហាអីអាចធ្វើការ comment នៅខាងក្រោមមកខ្ញុំនឹងធ្វើការឆ្លើយតបជូនបាទអូខេអញ្ចឹងយើងសិនមកថាយើងបញ្ចប់ប៉ុណ្្នឹងហើយយើងនឹងទៅតាមដាននៅវីដេអូបន្តទៀតអូខេអរគុណច្រើនអ្នកទាំងអស់សម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំបាទអរគុណ